ជំរាបសួរទូរទស្សន៍អ្នកជំនាញជាទីគោរពនិងជាទីមេត្រីកម្មវិធីហងមាសព័ត៌មានបានវិលមកជួបលោកអ្នកតាមពេលវេលានៅម៉ោងដដែលបាទសួស្តីឆ្នាំថ្មីលោកអ្នកបាទថ្ងៃនេះយើងបានជួបគ្នាទៀតហើយថ្ងៃនេះគឺជួបគ្នានៅថ្ងៃចុងក្រោយចាដែលយើងនឹងជម្រាបលាគ្នាក្នុងរយៈពេលចូលឆ្នាំ3ថ្ងៃបាទដោយសារតែយើងត្រូវចូលរួម ចូលរួមថ្ងៃចូលឆ្នាំប្រពៃណីរបស់យើងហើយនឹងត្រូវជួបជុំជាមួយនឹងសាច់ញាតិរបស់យើងនៅតាមបណ្ដាខេត្តឆ្ងាយៗបាទហើយខាងខ្លះក៏ត្រូវសម្រាកដែរប៉ុន្តែសម្រាប់បើសិនជាមានរឿងអីសំខាន់ក៏ខ្ញុំត្រូវតែមកជួបជុំព័ត៌មានដើម្បីទទួលជម្រាបដែរបាទហើយមុនពេលនឹងឈានចូលដល់ម៉ោង ទី2នេះលោកអ្នកបានគឺបានបាយការបាយការនៃឋានៈបិជនពតជ័យស្រីសុស្ដីដល់លោកអ្នកដែលរស់នៅក្នុងប្រទេសកម្ពុជាទាំងមូលដើម្បីជួបជុំសៀតនឹងទីកាសបាយហើយតបការបាយយើងនឹងបន្តនៅការរបស់យើងក្រោយពេលចប់ការចូលឆ្នាំថ្មីបាទហើយសម្រាប់ថ្ងៃនេះ ខ្ញុំមានរឿងជាច្រើនដែលនឹងត្រូវជម្រាបជូនលោកអ្នកនៅពេលបន្តិចទៀតនេះហើយប៉ុន្តែសូមជម្រាបដែរថាតកតងនឹងរឿងមួយដែលលោកអ្នកបានជ្រាបហើយថាករណីគិតតកស៊ីឈ្នួលបាញ់សម្លាប់មនុស្សដែលកើតឡើងនៅក្នុងខណ្ឌពោធិ៍សែនជ័យបាទទៅលើបុគ្គលិកកាណារិយាម្នាក់នោះឥឡូវនេះគិតតកដែលដៃដល់នោះត្រូវបានគិតតកមួយទៀតបានបាញ់សម្លាប់បំបាត់មាត់ត បាទអញ្ចឹងបាននេះថាគិតតកជាអ្នកបាញ់សម្លាប់នៅឯខណ្ឌពោធិ៍សែនជ័យកាលពីថ្ងៃទី8ឥឡូវត្រូវបានគេសម្លាប់បំបាត់មាត់បន្តនៅខាងកែតស្ទឹងត្រែងបាទហើយទីទៀតខ្ញុំនឹងជម្រាបជូនលោកអ្នកនៅតកតងនឹងរឿងនេះឲ្យបានលម្អិតបាទបាទប៉ុន្តែមុននឹងឈានចូលដល់រឿងទាំងអស់នេះសិលាចាប់ផ្ដើមសិនថាតើយប់មិញនេះមានរឿងរ៉ាវអីក៏ដែលបានកើតឡើងកាលពីយប់មិញបាទចាចូលទៅករណីទី1នេះគឺជារឿងតកតងទៅនឹងនារីខារ៉
ត្រឹម $400 ប៉ុន្តែលទ្ធផលចុងក្រោយ
ហើយអនារីរងគ្រោះគាត់បានថាឥឡូវចុះត្រឹមបានតែអ្វីដែលគួរឲ្យកត់សម្គាល់ផងដែរនោះគឺពេលអ្នកយកព័ត៌មានយើងចុះទៅថតរូបភាពជាក់ស្ដែងនៅនឹងកន្លែងកើតហេតុមុខក្រអូខេនគរសម្រាប់នោះមេការជាអ្នកគ្រប់គ្រងថាមានគម្រាមកំហែងមកលើកែថាមានគម្រាមកំហែងមកលើអ្នកសារព័ត៌មានបើសិន ជាហ៊ានថតយកទៅចុះផ្សាយពួកគេនឹងប្តឹងជាមិនខានចា៎បាទឥឡូវនេះមេការគាត់គម្រាមក៏គម្រាមទៅប៉ុន្តែគាត់ថាតើហេតុការណ៍កើតឡើងអត់នៅកន្លែងកាឡាអូខេអមរិតហ្នឹងប៉ុន្តែឥឡូវនេះនារីរងគ្រោះគ្នាបានលើកឡើងអង្គសម្រិតអីមិនហ្នឹងបាទអង្គសម្រិតអង្គសម្រិត 1 អញ្ចឹងមេការហ្នឹងគាត់ថតតគាត់ថតតចង់ទៅផ្សាយផ្សាយនៅកន្លែងអង្គសម្រិត បាទលួយធីបអត់ស្មើគ្នាប៉ុន្តែក៏មានការគម្រាមកំហែងថែមទៀតនៅពេលដែលព្រឹត្តិការណ៍កើតឡើងអាចមេការនឹងទៅគម្រាមកំហែងទៅលើស្ត្រីនឹងប៉ុន្តែបើតាមមេការម្នាក់នោះបាននិយាយថាស្ត្រីនឹងគាត់មានផ្ទៃពោះផងបាទគាត់មានផ្ទៃពោះហើយឥឡូវនឹងគាត់ប្តឹងនោះប្តឹងត្រង់ថាសន្តិសុខម្នាក់ដែលបានវាយគាត់បាទសន្តិសុខម្នាក់ដែលបានវាយគាត់ហើយប៉ះចំពោះរបស់គាត់ហើយប៉ុន្តែមេការនោះគាត់ថាហ៎ មានផ្ទៃពោះខ្ញុំអត់ដឹងតាមពិតកន្លែងកាឡាអូខេខ្ញុំអត់ឲ្យមានស្ត្រីណាមានផ្ទៃពោះមកធ្វើការនៅទីហ្នឹងឯណាគឺសួយកន្លែងខ្ញុំគឺរ៉ូស៊ីបាទឥឡូវនេះគាត់ចង់បញ្ជាក់អញ្ចឹងប៉ុន្តែឥឡូវនេះរឿងរ៉ាវនោះវាតាក់ទងនឹងខាងស្ត្រីនេះប្តឹងថាសន្តិសុខនោះវាយទៅលើស្ត្រីហ្នឹងទៅលើផ្ទៃពោះរបស់អ្នកបងនាងហើយនាងនោះក៏ឆ្លើយថា ខ្ញុំធ្វើដើម្បីជីវិតគ្រួសាររបស់ខ្ញុំព្រោះខ្ញុំក្របានជាខ្ញុំមកធ្វើការងារនៅទីនេះបាទអញ្ចឹងហើយឥឡូវនេះវាទៅជារឿងរ៉ាវនឹងអត់ទាន់ចប់ទេបាទដោយសារតែនាងបានប្តឹងទាមទារយក 500 ដុល្លារសារ៉ាត់អាមេរិកចំពោះសន្តិសុខម្នាក់ដែលបានវាយទៅលើនាងបាទប៉ុន្តែរឿងទាំងអស់នេះអត់ទាន់ដឹងថាតើរឿងអ្វីដែលឲ្យស៊ីជម្រៅថែមទៀតទេព្រោះនាងនៅពេលដែលភ្នាក់ងារបស់យើងបានសួរបញ្ជាក់ថានាងដឹងតែយំបាទយំ បាទអញ្ចឹងនេះហើយជាងាយជាងាងនេះគឺខាងសន្តិសុខគាត់បែរជាទៅគម្រាមមកនៅក្នុងប៉ូលីសទៀតបែរថាបើនាងឯងមិនព្រមយកប៉ុណ្ណឹងឲ្យនាងឯងនៅប៉ុស្នឹងមកយប់ទៀតមើលអ្ហាឯងទៅមានសិទ្ធអីទៅដល់លោកប៉ុស្នោះទៀតអានេះទួនាទីរបស់ប៉ុស្គេហើយពេលហ្នឹងអូបាទមិនមែនទួនាទីរបស់ខាងលោកមេការហ្នឹងមកគម្រាមប្រជាន់ទៅលើប៉ូលីសគេកំពុងតែធ្វើការទេប៉ូលីសគេចេះធ្វើការហើយបាទទោះតាន់តំបន់នេះហើយនឹងរឿងរ៉ាវហ
ក៏មានកំហែងគេនៅកន្លែងនឹងបន្ថែមណាបាទគ្នាយំកំពុងតែយំហើយដោះស្រាយទៅបាទបញ្ហាយ៉ាងម៉េចប៉ុន្តែបើតាមតំណែងថាខាងថៅកែអង្គរសម្រាប់ឬក៏អត់មានលោឡាអីហ្នឹងទេមានតែមេការទេដែលគាត់ឲ្យឈើលោឡាឈើជាងគេអញ្ចឹងវាធ្វើឲ្យប៉ះពាល់ទៅលើខាងម្ចាស់តកែហ្នឹងវិញទៀតណាបាទព្រោះគាត់សម្រួលថាបញ្ចប់ទៅនាងហើយធ្វើម៉េចបើរឿងរ៉ាវអញ្ចឹងវាធម្មតាទេតែងតែកើតឡើងហើយគាត់គ្រប់គ្រងមិនទៅអស
ចឹងណាបាទប៉ុន្តែឲ្យមានសាក់សៃទៅសម្រាប់បំភ្លឺតែរឿងនេះទុកឲ្យខាងប៉ូលីសគេបន្តដោះស្រាយទៅរឿងបណ្ដឹងបន្តឬមិនដឹងបន្តទៅលើជនរងគ្រោះទៅបាទថាតើរឿងនេះតាក់ទងដោយសារតែរឿងលុយធីបឬក៏រឿងវាធ្លាយមករឿងតាក់ទងនឹងវាយទៅលើនាងដែលនាងមានទីពោះនៅតែហើយបាទអញ្ចឹងតួនាទីរបស់ប៉ូលីសប៉ោះគាត់ចេះធ្វើរបាយការណ៍ហើយមិនមែនចាំបាច់ឲ្យលោកមេការនឹងទៅបញ្ជាឲ្យធ្វើរបាយការណ៍ទេបាទហើយរហូតដល់មកគម្រាមដល់អ្នកសារព័ត៌មានទៀតបាទគេធ្វើតែព័ត៌មានតាបាទបាទនេះយើងចង់បញ្ជាក់ប៉ុណ្្នឹងទៅបានហើយរឿងរ៉ាវតាក់ទងនឹងនៅកន្លែងការ៉ាអូខេអង្គរសំរិទ្ធប៉ុណ្្នឹងបាទបាទនេះបែបខាងតកែគាត់ក៏សុំសម្រួលដែរឲ្យបញ្ចប់ទៅព្រោះកន្លែងគាត់រស់ស៊ីគាត់មិនចង់ឲ្យមានបញ្ហាអីកើតឡើងអញ្ចឹងទេបាទធម្មតាទេតកែមួយមួយមិនដែលណាបើកកន្លែងរស់ស៊ីបែរជាចង់ឲ្យមានរឿងរ៉ាវអញ្ចឹងកើតឡើងណាបាទអានេះសូមបញ្ចប់រឿងនេះប៉ុណ្ណេះចុះបាទបើសិនជាមានរឿងបន្តនាងនឹងតែបញ្ចប់ឲ្យសូមយើងបញ្ចប់ឲ្យទៅ
bà ta hờ sẽ là tàu mà được cho tư riêng cửa thân hạ ra cho rột dân phi ở vi bọc là nàng đai phục chạy lấy chà bác ốc và môi tên rột dân đặt con múc này kháng chuyện bà rô mà nè bác bò rột dân phi ở vi bò tập bác bò rột nàng đai phục chạy lấy bác ốc và môi tên thua ở rột dân đặt con múc tiết chanh bì rột dân mà chà rột dân cho đa trị trốt chì mà tôi đốt kịch luôn bạn chà bằng phao tục nơi tục rột dân nơi gần nào phơi hai cửa thân hạ này bàn cả là nơi màu muối nâng pham phim này tiêu rùm luận át riết trên chỗ tháng ngày tỷ đập bì mê phá tam hà vị thay phạm bằng rô phí mục phá bộ chân tống nông phung bộ bộ kháng chứng phân cạch cả cạp khăn bộ phản chảy nè rô khơi chả ơn ạ chả nè khơi hẹt ca bà nội đăng tham rột dân kháng lứ cứ bác bộ đòi bà rò mẹ khăn nông tự đáy bị ca tên lệch khăn ạ đai mặc đôi chùm nội kháng lứ ni cứ rơi chân cô tự bỗng nô rà nàng đai bụ chạy phá bác ốc bà mùi bà tiếng hay khăn nông nô cư mùi bà tiếng chìa rồi nàng tiếp phẩm rạp đau cho lông cạch lời chân này rồi dân đặt con mục này kháng chuyên khi tiết chanh bì rồi dân rì ai nè bao rồi dân cho chi mà tổ đốt chích luôn tự bạt bằng phò tục rồi dân nơi gần đào lời của cột phẩm con phòng đại thang cần lại cạch hạt kháng lứ cư nơi chất năng ạ tìa khăn bộ phản chảy bằng tay mình khơi miên được cô bao khăn bộ phản chảy tới phương ảnh ra cùng được tế bài chỉ khơi được cô bao trả cho bà chạm cô đau tập phạt đầy hối bằng cho tôi chui ảnh ra cùng rồi khơi được nô rồi dân cư miên cát vừa ca rồi bọc rộng hôn thay eo vế chứ mua hôn phục khôn nì ai dụ phạm phục bốn chân năm phạm nơi bà lệ mối phê ơ vô phùm đập bí phần cắt phá chậu khăn ổn bình ở lần này rồi dân bằng có cứ phụ បាទលោកអ្នករនាងដែកដែលនៅតាមផ្លូវចំណុចខាងលើហ្នឹងគឺតាមធម្មតាអញ្ចេះរនាងដែកវិញយើងទៅប៉ុន្តែដោយសារតែកន្លែងហ្នឹងគឺកន្លែងចិត្តផ្សារចិត្តផ្សារហើយសម្រាប់ឲ្យមនុស្សចេញចូលណាអញ្ចឹងគេកាត់រនាងដែកហ្នឹងធ្វើជាកន្លែងរនាងដែកទៀបអាចកឡងបានទេប៉ុន្តែមិនអាចឲ្យឡានឬក៏ម៉ូតូឆ្លងបានទេប៉ុន្តែមនុស្សអាចកឡងបានប៉ុន្តែបើតាមមើលពលីគាត់ថាប្រហែលជាម្ចាស់រថយន្តនេះគាត់អាចស្វឹងគាត់ឃើញអាកន្លែងគេកាត់សម្រាប់ឲ្យគេដើរកឡងគាត់ឃើញកន្លែងនេះថាតែកន្លែងនេះអាចបត់បានអញ្ចឹងនៅពេលដែលគាត់បើកលឿនបត់យកកន្លែងតែនឹងតែម្ដងប៉ុន្តែកន្លែងនេះមិនមែនកន្លែងសម្រាប់ឲ្យឡានឆ្លងណាសម្រាប់ឲ្យមនុស្សដើរកឡងហ្នឹងបើកឆ្លងផ្លាញបើកប្រើបាត់ហ្នឹងតើអូកន្លែងនេះកន្លែងរនាងដែកតើនេះបាទនេះរឿងរ៉ាវអញ្ចឹងទេ បាទដោយសារតែគាត់ច្រឡំថាតែកន្លែងហ្នឹងកន្លែងអាចឡានបត់បានបាទតែគាត់ថាខាងប៉ូលីសនៅខាងពូសែនជ័យទៅហើយគាត់យប់ជ្រួលគាត់អត់ដឹងដែរបាទដែលធ្វើឲ្យខាងប៉ូលីសនៅខាងស្តុបផ្សារដីហុយនេះគាត់មកដល់មុនបាទតែឥឡូវនេះឡាននេះត្រូវបានយកទៅកន្លែងប៉ូលីសហើយដើម្បីធ្វើការដោះស្រាយបាទឥឡូវនេះលោកអ្នកសូមពេលសម្រាប់បន្តិចសិនហើយទៅទៀតយើងនឹងជួបគ្នានៅរឿងរ៉ាវជាច្រើនទៀតបាទ